ជម្រាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់យើងវិលមកជួបគ្នាម្ដងទៀតហើយចំពោះការបង្ហាញអំពីក្រុមហ៊ុន RFT World ដែលជាក្រុមហ៊ុននាំចូលនៅរុក្ខឱសថទេពដែលជាឱសថលៀបរិទ្ធធ្វើឲ្យលោកតាលោកយាយនៅតាមមូលដ្ឋានស្រុកដែលគាត់ឈឺជំងឺជាច្រើនត្រូវបានជាដោយសារតែ Scream រុក្ខឱសថទេពដែលហៅថា Fermix 3ដែលជា Scream គ្រាន់តែលៀបរិទ្ធដែលលោកតាលោកយាយនិយាយថាអូមិនគួរឲ្យជឿទេគេចាក់គេបុកគេរុកផងហេតុអីក៏មិនជាតែត្រូវមកជាជាមួយនឹងការលៀបរិទ្ធដូច្នេះក្រុមហ៊ុន Art Travel បាននាំចូលនៅប្រភេទ cream ដែលជាប្រភេទលៀបរិទ្ធទៅលើប្រភេទជំងឺជាច្រើន